សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្តៅក្តៅទាន់ហេតុការណ៍ DJ Hero ត្រូវចោលកោះទ្វារឡានយកលុយអស់ជាង 10,000 ដុល្លារនិងទូរស័ព្ទ2គ្រឿងបាទតើហេតុអ្វីទៅបានជា DJ Hero ត្រូវចោលកោះទ្វារឡានយកលុយអស់ជាង 10,000 ដុល្លារដើម្បីឲ្យប្រិយមិត្តជ្រាបកាន់តែច្បាស់សូមមេត្តាជួយ Subscribe និង LikeSubscribe រួចហើយកុំភ្លេចជួយចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពី Channel ខ្ញុំបាទនៅរសៀលថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2018ម៉ោង1ថ្ងៃត្រង់វិធីករប្រចាំទូរទស្សន៍អាស៊ីអាគ្នេយ៍លោក Hero បានបើករថយន្តលោកបំណងត្រឡប់ទៅផ្ទះវិញតែមកដល់ចំណុចវិទ្យាល័យបឹងត្របែកក៏ស្រាប់តែងងឹតមុខមិនស្រួលខ្លួនហើយក៏បានអែបខាងដើម្បីបានសម្រាប់បន្តិចលុះដល់ភ្ញាក់វិញស្រាប់តែពុំឃើញកាបូបលុយដែលមានលុយជាង 10,000 ដុល្លារនិងទូរស័ព្ទដៃ2គ្រឿងបាទលោកហេរ៉ូបានប្រាប់ឲ្យដឹងទៀតថានៅពេលកើតហេតុលោកបានទៅចូលរួមក្នុងកម្មវិធីគេលុះត្រឡប់មកវិញក៏ស្រាប់តែមិនស្រួលខ្លួនងងឹតមកហើយបើកទៅមុខមិនរួចក៏បានអែបខាងចិញ្ចើមផ្លូវសិននៅរួចក៏សងំសម្រាប់បន្តិចដើម្បីឲ្យធូរទើបបន្តដំណើរទៅផ្ទះតែដឹងអីបានមកដេកលក់រហូតដល់ម៉ោង6ព្រឹកពេលភ្ញាក់ឡើងស្រាប់តែបាត់កាបូបលុយដែលមានទឹកប្រាក់ប្រមាណជាជាង 10,000 ដុល្លារនិងទូរស័ព្ទដៃចំនួន2គ្រឿងហើយនៅរសៀលថ្ងៃដដែលនោះលោកក៏បានទៅដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍ទន្លេបាសាក់និងមួយទៀតលោកបានទៅដាក់ពាក្យបណ្ដឹងនៅផ្នែកព្រហ្មទណ្ឌនៃក្រសួងមហាផ្ទៃបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទសូម Subscribe និង Like Channel ខ្ញុំបាទសូមអរគុណនិងសូមគោរពលា